នាងកំពុងហៅរៀងរាវខ្មែរមន់នាងពេទ្យគូកនដើរជួយអ្នកស្រុកក្រោយពេលសង្គ្រាមខ្មែរយើងបានសុខបានផុតពីទុក្ខខ្មាំងគៀជីចូលបងបានឃើញស្រីឡើងពីកំពង់ស្រអែមព្រះទ្រង់ដើរពេលសាយន់ស្រុកនំកំពង់លែងមកបាន